បាច់លក់ទេថ្ងៃហ្នឹងគេទៅចាក់ដីចាក់អីហ្នឹងយើងទៅអើតមើលគេចាក់ដីចាក់អីទៀតចឹងមិនបាច់លក់ទេថតតែត្រីទៅហើយបាទ ចាក់ដីទេហើយ បាទចឹងហើយមានគ្រួសារអញ្ចឹងឯងតែតែមានផ្ទះមានសបែងការនៅកន្លោះការនៅកន្លោះទិញដីចោលអត់ធ្វើផ្ទះទេតែពេលមានប្រពន្ធម៉ែ ហើយ ហើយបើមិនធ្វើវាកើត ទៀតណា បើយើងកូនប្រពន្ធយើងកូនភ្លោះដល់12ទៀតស្ដាប់ពួកអាស្រី2ខួបគាត់តែចូលសាលាបាយដឹងហ៎គាត់សាលាមកវាគាត់តែចូលសាលាពី2ខួបកន្លាសាលាធូរថ្លៃមួយខែ50ដុល្លារហ្នឹងតែម្នាក់តែពេល2នាក់100គុណឯង ធ្វើម៉េចបើយើងជាទូនីតិរបស់យើងហ្នឹងហើយ បាទចង់បានថាអូកូនមួយមួយហ៎ អូនឡើងចំណាំងកាលនឹងគេចង់ទិញបឹងស្បួនមកណា ចង់និយាយថាអ្នកដែលអត់ធ្វើឪពុកម្ដាយគេអត់ដឹងទេតែធ្វើឪពុកម្ដាយគេខ្វាយខ្វល់ច្រើនណាស់ បងជួបពីររហូតដល់បានចម្លៃរហូតដល់ចាប់និស្សិតអង្គទី4មួយនឹងពីរនាក់ហ្នឹងណាឥឡូវមានបងមានបងធ្លាក់ត្រឹមនិស្សិតឆ្នាំទី4ធ្លាក់មានពៅជាប់ឥឡូវមានពៅគេនៅទីរៀបអត់ទៅការប៉ុណ្ណានៃស្បោអីគេនោះអត់តយកស្អីទេម៉ាក់គេដឹងថា មកលើយើងខ្លាចម៉ាយខ្លាចអត់ដីទេ អូស្មើលេខគេខាត់លុយ ខ្លាចអត់លុយ បាទ ប្រាប់ម៉ាក់ថាវាអត់ចង់យកទេ ខ្ញុំប្រាប់ហ៎ បានកូនមួយ ការឲ្យមិនស្រួលមិនស្រួលអ្នកខ្លះអត់មានផ្ទះនៅវេទនាណាស់ណាខ្ញុំប្រាប់ឲ្យហើយទៅ មានកូនផ្លេកខ្លាក់អីទៀតហ្នឹង និយាយថាម៉េចហ៎និយាយថាបើវាអត់រឡានអត់បានជីវាអត់យកដីទេអត់ណាមើលនិយាយទៅ ត្រូវហើយ អូនណា ម៉ែស្រួលហើយ បើនឹងចាំមែនណាហើយកុំទុកចិត្តពេក តើកុំទុកជិះមកមកនិយាយចឹងអាដំបងស្រឡាញ់គ្នាហើយយើងប្តីប្រពន្ធយើងស្រឡាញ់គ្នាយើងនៅឈ្លោះគ្នាណា ចុងក្រោយនិយាយមកខាត់មក អាមន់អញ្ចឹងតែពេល យកទេវាយកប្តីបើវាអត់ចង់យកទេវារកទីអត់មានបានជីសាច់និយាយចឹង មកឡានឥឡូវ1 4 5000ហ្នឹង3000 3000 ដល់ហើយអ្នកខ្លះដូចកូនសិស្សខ្ញុំឯងរត់តែប្រុសឯងស្រីស្រីខ្ញុំពិបាកចិត្តចង់ងាប់រាល់ថ្ងៃ ហើយលោកគ្រូនឹងសល់របស់លោកគ្រូឯង ខ្ញុំនិយាយអាខ្មោចវានិយាយវាលឺវាលឺខឹងយើងឡើយគ្រូឯងចិត្តតែនិយាយអាថ្នាក់ទី7អាយុ5 10ឆ្នាំសោះឲ្យសួរថៃបែរចង់ឈប់រៀនសួរចុះឡើងសួរឡើងវាមានសង្សារថ្នាក់ទី9 ហើយគេនឹងទៅដឹងយកការទៅ ហើយអាគ្នាម៉ែអី ដែរវាយឲ្យមើលកូនសិស្សមើលអាឈ្មោះអាសំណាងគ្រូវិញតែអញខ្លាចអីណាអត់អត់ស្គាល់មិនតិច ពីបោកពីប្រហែលដឹងអ្នកគ្រូលោកគ្រូអត់ដឹងលោកគ្រូថាម៉េច សួរញ៉ាំកូននឹងមែនហើយឡើងស្ងួនមុខវិញស្អាតណាស់ តែកន្លែងនេះគ្រូថាញ៉ាំកាត់មើលកៅ ណាមកគេឲ្យកាត់ហើយទៅ កាយគ្រូដល់គ្រូថាចេះគ្រូថាថ្ងៃក្រោយកុំឲ្យគេគ្រូឈឺឈឺពេកថាឈឺមិនទៅពេទ្យខ្ញុំមិនពេទ្យណា អូវាចិត្តដល់ថ្នាក់ហ្នឹងណា តែទូទេកូនតែឆ្លាតណា អូអានេះថាដាក់ទូកំ pl ែងបានណា ឥឡូវនេះកំ pl ែងវាគាត់តំហើយមកថានិយាយថាស្ងួនហើយនិយាយវាអត់មានសើចទេហើយពួកទៅខាងសិតតែគេប្រាប់មកមួយមិនមានណាប្រាប់ទេគ្រូទៅតាម ប្រាប់លោកម៉ាក់នេះកូន យេ អូយយកដល់ចង់ក្រោយ ច្រើនណាកូនហ្នឹងគាត់ ចាំអូនជា អានៅសុខភាពហ្នឹងហី ចាំហេស្រីអូនជួយឲ្យគេ100000 សូយ ខេស្រីអូនម្នាក់ណាគាត់ខេស្រីអូនជាមនាបាន90000ជាងបាក់ ចឹងរស់បាត់ហើយរស់ហើយរស់ហើយ បាត់ហើយបាត់ហើយងាប់ហើយបាត់ហើយ ហារីគាត់ឈាម អើទៅចូលដល់មហារាជហើយចាប់ហើយ ស្រីអូនិយាយដល់ដាច់ខ្យល់កូនហ្នឹងនិយាយដល់ដាច់ខ្យល់ហើយនិយាយពី កូនឯងញ៉ាំបាយទៅកូនប៉ាកូនចង់ញ៉ាំបាយប៉ាតែកូនវាអត់មានប៉ាប៉ាកូនមិនប៉ាមិនប៉ាមកវាដល់ បានកន្លែងនេះក៏មិនថាកន្លែងមួយទៀតវាថាចេះ អត់ញ៉ាំដូរ វាទៅអីម៉ែបានអីកាប់មួយរកខាងទៀតទៅបើធ្វើអីកូនធ្វើអីធ្វើចឹងណាកូនហ្នឹងកន្លែងនិយាយ ញ្ចឹង ហ៊ានស៊ីតែអត់ដឹងតែអញដល់ មកធ្វើបាបកូនធ្វើអីវាទៅនៅណានទៅនៅទៅមិននៅជំងឺអីមិននៅអីជាមួយកូនអញ្ចឹងកូនចង់រកស៊ីចាំម៉ាក់ម៉ាក់កំភៃតែកូនគេកូនរកស៊ីចាំម៉ាក់កូនរកលុយបានកូនទិញចិត្តបាននៅនិយាយក ូននោះ5ឆ្នាំ រហូតដល់ដាច់ខ្យល់និយាយ បានអីជួយ5ឆ្នាំគឺតែបុកខាង ពីកៃណាស្អីទៅនេះ ពីអាពុកដល់អោបកូនយប់អោបកូនយំរហូត ទេ 3ហើយ កន្លះគីឡូអត់ទេអូ បាទណារៀងស្រង់វិញមើល ត្រីណាស្រស់ដែរកាតិចគេត្រីគេទេស្រស់ប្រំត្រី នេះ ចាឥឡូវគាត់ធ្វើអីនេះលិនមហូបកូនលិនហើយហើយដូចលិនល្ងាចនេះលិនស៊ីអីនេះ មីយ៉ាផ្ទក់មកកណាត់នេះមែន ហា3000 អូអាត្រូវ ធំអី នេះហ៎នេះ នេះ50មក ខ្ញុំស្មានថាអូនស្រីមកបារម្ភពីខ្ញុំ ความស៊ីវាដីស៊ីវាដីហើយនៅនៅ ខ្ញុំកាត់សក់ឲ្យបងទាំងកណ្ដាលយប់តែមែនទេអរគុណចំពោះការបារម្ភរបស់បងប៉ុន្តែខ្ញុំមិនត្រូវការខ្ញុំចាំនាងប៉ុន្តែនៅពេលនេះខ្ញុំជូននាងទៅបន្ទប់វិញ ចាឆ្ងាញ់មិនដឹងទៅរកណាទេ មកដល់បន្ទប់របស់នាងហើយកុំចូលខុសទីណាសិនណា ទិញហើយឯងធ្វើម៉េចអូគេវាយស្រុកគេកុំឲ្យវាយខ្មាក់ថៃទៅបានណា ខ្ញុំនឹងទៅរកតាមចំណងចិត្តរបស់អ្នកនេះ កុំនិយាយបងជិះចាប់ និយាយទៅអី រកស៊ីសុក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 យើងរកស៊ីសុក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 ហើយយើងអត់មិនធ្វើស្អីគេផងណាគេមកវាយយើងដល់ផ្ទះហើយយើងគិតមើលអារម្មណ៍យើងជិះចាប់ហ៎ហើយអាវ៉ាន់ទាំងអស់ហ្នឹងសិតតែយើងដូចមិនមានរឿងអីកាត់ឡើងសោះតែមានរឿងអីកាត់ឡើងកុំកុំគួនមួយគ្នាសោះ យើងដែរនឹងស្ទាវទៅធ្វើគេមុននៅគេស្ទាវទៅគេ តែអីអាមេរិកចាក់ទៅបាយទៅមុននេះអាយស្រែហើយធ្វើគេមិនកោះអី រឿងរបស់គេនៅក្នុងប្រទេសយើងមិនដឹងយើងក៏មិនដឹង អើខ្ញុំយកកូនវិញមែនឲ្យនិយាយ ចាទៅវាយមុនណាមុនណា មុនហ្នឹងឯងវាអញវាយអញមកថាអញវាយមុនអញទៅវាយអញមកថាអញវាយមុនហ្នឹងបងមក ឈាមមកវាយើងនៅយើងវាយ អាហ្នឹងធ្វើទេអា វាគ្មានអន្តរជាតិណាចូលជួយអ៊ំអើយឃើញហ៎មកគេដាក់តែសម្ពាធទេ យើងអាយើងមិនបានវាយគេហងគេវាយយើងនឹងជ្រុំទៅយើងគ្រាន់តែតតែបើត ទៅមិនរួច ធម្មតាតែគេវាយយើងឈឺយើង អេធម្មតាយើងអត់មានស្អីមិនមានដូចពួកអ៊ីរ៉ង់មើលដាក់អញប៉ះញ៉ាំមក ឥឡូវនិយាយរួចហើយវាធ្វើវាមិនបាច់ឲ្យអាណាជួយទេវាបើខ្លួនឯងជួយខ្លួនឯងអាណាទៅជួយនិយាយចឹង ត្រូវហើយ ដូចពួកស្អី និយាយលយក៏គេ តែសំឡូធ្វើចឹងធ្វើវាអីហ៎ គេមានលុយគេសំទិញ ឥឡូវខ្មែរយើងចឹងដែរ គេមានលុយគេសំទិញអាពុក វាធ្វើ ការពារសម្រាប់អ្នកជិតខាងមក ញ៉ែញ៉ែញ៉ែ មកញ៉ៃញ៉ៃអញ្ចឹងគេឡើងមុនណា គាត់តែយើងឆាំមិនគេអត់ហ៊ានណា បាទតើយើងខ្លាំងដល់អ៊ំនិយាយយើងតើតាជើងខ្លាំងមកគេអត់ហ៊ាន ខ្សោយខ្សោយគេជន់ ហាងអូននៅវិញនិយាយតែ បាទអាហ្នឹងវានិយាយអាហ្នឹងអាក្រែងកញ្ជើងលើមើលមានអាហ៊ានធ្វើវាសិនដូចឃ្លៀណា ហ្ ហើយហាក់ចូលមកបាញ់នុយក្លេអ៊ែរយកចោលហ្មងអត់មាននិយាយច្រើនមួយវា ហើយវាចង់ធ្វើអីរងអីរងថាបានបើឲ្យអាវាចង់ផ្ដោផ្ដាល់ដល់ខ្លួនឯងកំពុងយើងខ្លួនវាចេញ។